តោះ fan ទាំងអស់គ្នាមករៀបចំដាក់ផ្លាកលេខជាមួយ admin ទាំងអស់គ្នាឡាន model Lamborghini Aventador Coupe និងឡាន model Porsche 911 GT3 RS មួយគូនេះត្រូវបានកម្ម៉ង់ដោយអតិថិជនប្រចាំរបស់យើងគឺ Bro TP 7788តាមពិតទៅគាត់ចូលចិត្តឡាន model ច្រើនប៉ុន្តែក្នុងចំណោមហ្នឹងឡាន model ដែលគាត់កម្ម៉ង់មានដូចជាឡាន model Lamborghini, Porsche ហើយជាពិសេសគឺ Range Rover ហើយជាមួយនឹង Nissan គាត់កម្ម៉ង់ច្រើនដល់ពេលឥឡូវគាត់ស្រឡាញ់ឡានពណ៌ Tiffany មកគូនេះអញ្ចឹងគាត់កម្ម៉ង់ថែមសរសើរអតិថិជនយើងគាត់ភ្នែកមុតគាត់ឃើញមកគូនឹងស្អាតខ្លាំងហើយបើដាក់ចិត្តគ្នារឹតតែស្អាតអញ្ចឹងគាត់សម្រេចថាកម្ម៉ង់យកមកគូនឹងហ្មង admin អត់ចាំយូរទេឲ្យតអតិថិជនយើងកម្ម៉ង់គឺកម្ម៉ង់ព្រឹកបានរសៀលហ្មងយើងរៀបចំធ្វើជូនជាពិសេសគឺយើងដាក់ផ្លាកលេខតាមឡានដែលគាត់ស្រឡាញ់ហើយដាក់ផ្លាកលេខដែលគាត់ស្រឡាញ់ខ្លាំងអញ្ចឹង TP7788 នេះគឺជាផ្លាកលេខបែបមានដឹងមិនខុសទេគឺផ្លាកលេខឡានគាត់គឺបែបហ្នឹងផ្លាកលេខឡានមែនទេណាណាហើយនេះគឺជាចំណុចពិសេសដែលយើងគួរទិញឡាន model មានន័យថាសម្រាប់ឡានយើងមែនទេវាថ្លៃអញ្ចឹងយើងទិញបានតែមួយឯងអញ្ចឹងបើយើងចង់បាន model ផ្សេងផ្សេងទៀតហើយចង់បានផ្លាកលេខដូចផ្លាកលេខឡានដែលយើងមានរាល់ថ្ងៃហ្នឹងអញ្ចឹងយើងអាចទិញឡាន model ហើយយើងដាក់ផ្លាកលេខឡានហ្នឹងទៅអញ្ចឹងឡាន model តម្លៃធូរថ្លៃហើយស្អាតស្អាតដូចឡានយើងមែនទេអញ្ចឹងអញ្ចឹងយើងដាក់ផ្លាកលេខអីដែលយើងស្រឡាញ់ឬក៏ផ្លាកលេខដែលយើងស្រឡាញ់តែមួយហ្នឹងក៏បានដែរដូចអតិថិជនរបស់យើងគាត់ដាក់គ្រប់ឡាន model ដែលគាត់កម្ម៉ង់គឺគាត់ដាក់ដូចគ្នាទាំងអស់ហ្មងតែ model គឺខុសគ្នាទាំងអស់ហើយឡានដែលគាត់កម្ម៉ង់សុទ្ធតែ super car ដែលបញ្ជាក់ពីមហិច្ឆតានិងការដែលគាត់ស្រឡាញ់ super car ទាំងអស់ហ្នឹងណាអញ្ចឹង fan របស់យើងអ្នកទាំងអស់គ្នាក៏អាចធ្វើដូចគាត់បានដែរមានថាយើងចាប់ផ្ដើម collect super car ដែលជាឡាន model ដែលអ្នកទាំងអស់គ្នាស្រឡាញ់ហើយទុកវាជា collection របស់អ្នកទាំងអស់គ្នាហើយដាក់ផ្លាកលេខដែលយើងស្រឡាញ់ខ្លាំងហ្មង admin ជឿថាអ្នកទាំងអស់គ្នាចាប់ផ្ដើមស្រឡាញ់ super car ដែលជាឡាន model ដែលអ្នកទាំងអស់គ្នាកំពុងឃើញនៅក្នុងវីដេអូហ្នឹងដោយសារថាឡានហ្នឹងគឺលម្អិតស្អាតខ្លាំងមែនទែនថ្នាំស្អាតហើយបើក hood ខាងមុខបាន បើកទ្វារសងខាងបានដូចឡានយើងមែនទែនហ្មងអញ្ចឹងសម្រាប់អ្នកដែលគាត់ស្រឡាញ់ super car ពេលដែលបានឃើញហើយគឺដឹងស្រក់ទឹកមាត់ហ្មងនេះដូចឡាន Porsche 911 GT3 មួយនេះយើងអាចបើក hood ខាងមុខហើយជាមួយនឹងទ្វារសងខាងបានទាំងអស់គ្នាសាកសម័យថានៅពេលដែលយើងតាំងហើយយើងបើកអស់អញ្ចឹងតើអ្នកទាំងអស់គ្នាសប្បាយចិត្តខ្លាំងប៉ុណ្ណាក្តីសុខពេលខ្លះយើងអត់បាច់ទៅរកនៅណាឆ្ងាយទេយើងគ្រាន់តែមានឡាន model ដាក់ចិត្តយើងហើយដាក់ផ្លាកលេខដែលយើងស្រឡាញ់ហើយយើងអង្គុយមើលក៏យើងសប្បាយចិត្តដែរក៏យើងមានក្តីសុខដែរអញ្ចឹងយើងមិនបាច់ទៅរកនៅណាឆ្ងាយទេជំរាបអ្នកទាំងអស់គ្នាថាឡាន model មួយគូនេះមានទំហំ1លើ24ប្រវែង20សង់ទីម៉ែត្រឡាន Porsche មានជើងទម្រហើយឡាន Lamborghini អត់មានជើងទម្រទេហើយបើអ្នកទាំងអស់គ្នាកម្ម៉ង់យើងមាន free ផ្លាកលេខហើយ free ដឹកជូនហើយឡានមួយគូហ្នឹងមាននៅក្នុង stock ទៀតណាអត់ទាន់អស់ទេបាទអ្នកទាំងអស់គ្នាកម្ម៉ង់ក្រុមការងារយើងនឹងរៀបចំជូនហើយដាក់ផ្លាកលេខដែលអ្នកទាំងអស់គ្នាស្រឡាញ់មកពេញចិត្តហ្មង។